ហ៊ីងមិនហៀងអគ្គមេបញ្ជាការរងនៃកងទ័ពខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈនិងលោកជំទាវប៉ែនចាន់នីដែលបានឧបត្ថម្ភអធិការចំនួន2លានរៀលដល់ការផ្សាយផ្ទាល់របស់ប្រទេសជាតិកម្ពុជាសូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមនាយឧត្តមសេនីយ៍សាស្ត្រាចារ្យបណ្ឌិតនុករតនាអគ្គបញ្ជាការរងនៃកងទ័ពខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានកំពើងធំនិងលោកជំទាវដែលបានឧបត្ថម្ភអធិការចំនួន1លានរៀលសូមអរគុណដល់ឯកឧត្តមប៊ុនដារ៉ានាយរដ្ឋសេនាធិការចម្រុះកងទ័ពខេមរៈភូមិន្ទនិងជាមេបញ្ជាការរងបញ្ជាការដ្ឋានអង្គរៈនិងលោកជំទាវដែលបានឧបត្ថម្ភអធិការ1លានរៀលដល់ការផ្សាយផ្ទាល់របស់កិច្ចយុទ្ធឋានប្រទេសជាតិកម្ពុជាកម្មការបច្ចេកទេសទូងួរសូមថ្លែងអំណរគុណឯដំគុំស្រីអភិបាលរាជធានីភ្នំពេញដែលឧបត្ថម្ភថវិកាចំនួន2លានរៀលសូមថ្លែងអំណរគុណតំណាងឲ្យគណៈកម្មការទូងួរឈ្មោះក្រុមការងារ